ជំរាបសួរប្រិមិត្តរបស់ខ្ញុំបាទ admin កូនបាស៊ីបាទជួបខ្ញុំបាទទៀតហើយនៅលើ page Transport បាទថ្ងៃនេះគឺយើងមានគូពិសេសចំនួន1គូដើម្បីយកមកវិភាគក៏ដូចជាធ្វើការទស្សទាយជូនបងប្អូនតែម្ដង នោះគឺការប៉ះគ្នារវាងក្រុមហងក្រហមលីពូលជាមួយនឹងក្រុមបៃតងក្រហម Manchester United បាទនៅក្នុងការប្រកួតក្របខ័ណ្ឌ Premier League បាទហើយការប្រកួតនេះគឺធ្វើឡើងនៅវិល្លីងម៉ង11នឹង30នាទីនៅកីឡាដ្ឋាន Anfield តែម្ដងអស់កុំអោយខាតពេលយូរយើងទៅស៊ីចម្រៅពីក្រុមទាំងពីរបន្តិចណាបងប្អូនបាទឥឡូវយើងនិយាយពីក្រុមម្ចាស់ផ្ទះមុនបាទនោះគឺក្រុមហងក្រហមលីពូលសម្រាប់ក្រុមហងក្រហមលីពូលបើយើងនិយាយពីតារាង Premier League បច្ចុប្បន្នគឺពួកគេស្ថិតនៅលេខរៀងទី6ដោយមាន39ពិន្ទុក្នុងឆ្នោ Manchester United ក្រុមការដ៏ណាស់របស់លោកអេនខាឃើញថាពួកគេពិតជាធ្វើបានល្អមែនតើបច្ចុប្បន្នពួកគេឈរនៅលើរៀងទី3ដោយមាន49ពិន្ទុអញ្ចឹងគឺខកគ្នាចំនួន10ពិន្ទុឯណោះមកឆ្ងាយគ្នាខ្លាំងណាស់បាទណាត់តាក្លបដែរបងប្អូនអើយតាតងជាមួយនឹងប្រវត្តិប្រកួតរបស់ក្រុមទាំងពីរឯម្ដងបាទប្រវត្តិប្រកួតរបស់ក្រុមហងក្រហមលីវភូលបាទយើងនិយាយតែការប្រកួតនៅក្នុង প্রিম មៀរលីកទេបាទចំនួន6ប្រកួតចុងក្រោយគឺពួកគេឈ្នះ3ស្មើ2និងចាញ់1ចំណែកឯការប្រកួតបាទសរុ ចាញ់2បាទចំណាយឲ្យក្រុមបិស័យកក្រហម Manchester United នៅក្នុងក្របខ័ណ្ឌ Premier League បាទ5ប្រកួតចុងក្រោយគឺពួកគេឈ្នះ3បាទស្មើ2និងចាញ់1ដូចតែលីភូលដែរចំណាយឲ្យការប្រកួតបាទកឹតពីការប្រកួតទាំងអស់តែម្ដងណាបាទមិនថាក្របខ័ណ្ឌ Europa League បាទក្របខ័ណ្ឌអីផ្សេងផ្សេងគឺពួកគេមិនធន់ស្គាល់ពាក្យថាចាញ់នោះទេបាទដោយឆ្លងកាត់6ប្រកួតកន្លងមកនេះគឺឈ្នះ5ហើយនិងស្មើ1បាទល្អខ្លាំងមែនទែនបាទឲ្យក្រុមការណោះរបស់លោករ៉េតហ្គាក់ហើយថ្ងៃថ្ងៃនេះពួកគេ ទើបតែបានឈ្នះពានបារង្វាន់ Carabao Cup ជាមួយនឹងក្រុម Juventus United ទៅទៀតបាអស្ចារ្យខ្លាំងណាស់ឥឡូវយើងចូលទៅដល់ប្រវត្តិប៉ះគ្នាវិញម្ដងបាសម្រាប់ប្រវត្តិប៉ះគ្នាយើងឃើញថាក្រុមហងក្រហម Liverpool គេឈ្នះបានច្រើនជាងបាពូលគឺឈ្នះចំនួន3ដងហើយក្រុមបៃតងក្រហម Manchester United ឈ្នះចំនួន2ដងប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងបំផុតនោះគឺនៅផ្កាប្រកួតចុងក្រោយបាក្រុមបៃតងក្រហម Manchester United បានយកឈ្នះទៅលើក្រុមហងក្រហមក្នុងលទ្ធផល2ទល់នឹង1អာសំខាន់គឺចុងក្រោយនឹងឯង បានថាការវិវត្តរបស់맨유ពីខ្សោយពីចាញ់ Liverpool មកឈ្នះក្រុមហងក្រុម Liverpool វិញបាទសួរតែអស្ចារទេបាទវាអស្ចារខ្លាំងណាស់អញ្ចឹងនេះគឺជាប្រវត្តិប្រគួតរបស់ក្រុមតាំងពីក៏ដូចជាប្រវត្តិប៉ះគ្នាបងប្អូនបានដឹងហើយឥឡូវយើងចូលទៅដល់បរិមានតាក់តងជាមួយនឹងកីឡាករណាខ្លះដែលមានបញ្ហារបួសម្ដងកន្លែងនេះគឺជាចំណុចសំខាន់មួយបាទ line up ក៏ជាចំណុចសំខាន់ដែរឥឡូវយើងទៅនិយាយពីតាក់តងជាមួយនឹងកីឡាកររបួសម្ដងសម្រាប់ក្រុមហងក្រុម Liverpool យើងមិនបាននិយាយច្រើនទេបាទកីឡាករ Thiago Alcantara បាទ Luis Díaz ហើយ សរសង់តែអាវតារមីននៅក្នុងការប្រកួតនៅរីត្រីនេះទាំងអស់បាទប៉ុន្តែសម្រាប់កីឡាករនៃប៊ីកេតាវារៀងសិចស្ពើបន្តិចបាទអាចនឹងមានបញ្ជីឈ្មោះប៉ុន្តែ11អ្នកខ្ញុំគិតថាប្រហែលជានឹងមិនមានរូបអាវតារមីនរបស់គាត់ទេក្រុមបិស័យក្រហម Manchester United នៅតែបាទអាវតារមីនកីឡាករ3រូបដដែលបាទអានោះគឺកីឡាករ Anthony Martial បាទកីឡាករ Cristiano Ronaldo ហើយនិងកីឡាករ Donny van de Beek maintenance ទៅបាទសម្រាប់ក្រុមបិស័យក្រហម Manchester United វាដូចជាមិនមានរឿងអីជាបញ្ហានោះទេព្រោះថាក្រុមពួកគាត់អាវតារមីនកីឡាករ3រូបនេះ តែតែងទៅធ្វើបានល្អបាទដូចគ្នាបាទតែតែធ្វើបានល្អដូចគ្នាបាទអញ្ចឹងនេះគឺជាប៉រាមីនតាតងជាមួយនឹងកីឡាកររបូសរបស់ក្រុមទាំងពីរយើងចូលទៅដល់라인 अप វិញម្ដងតោះតោះបងប្អូនមកដល់ចំណុចសំខាន់ហើយបាទយើងទៅមើលពីចម្រើស11អ្នកដំបងរបស់ក្រុមទាំងពីរដែលនឹងអាចមានវត្តមាននៅក្នុងករិយ៍ត្រីនេះយើងទៅនិយាយពីក្រុមរបស់លោកចលកេងក្លបនោះគឺក្រុមហងក្រហមលីវើពូលមុនអ្នកចាំទីបាទអាចមានកីឡាករអលីសិនបេកឃើបាទខ្សែការពារអេលិចសាន់ដឺណុលបាទហ្គូណាតេ បាវបាប៊ីញូហើយនិងបាកីឡាករបាសេតិកចំណែកខ្សែប្រយុទ្ធរបស់ពួកគេវិញគឺមានចំនួន3រូបបាទនោះគឺកីឡាករមហាម៉ាត់សាឡាបាទកីឡាករកូឌីក៉ប៉ូបាទដែលទឹកទៅចូលរួមថ្មីថ្មីនេះឯងហើយរូបទីទៀតគឺអមរយលៀនបាទគឺកីឡាករដាវីននោះនេះតែម្ដងអញ្ចឹងនេះគឺជាចំនួន13នាក់របស់ក្រុមហងក្រហមលីពូលយើងចូលទៅដល់ក្រុមបៃតងក្រហម Manchester United បាទតាមក្រុមការណោរបស់លោកអេដិងហ្គាវិញម្ដងអ្នកចាំទីបាទអញមានកីឡាករដេវីតឌីកាបាក់ខ្សែការពារមានដូចជាកីឡាកររ៉នណាន់ប៊ីសាការកីឡាកររ៉ាហ្វអែលវ៉ារ៉ាន់លីសិនត្រូម៉ាទីណេសហើយនិងកីឡាករលូសូបាទចំណែកខ្សែបំរើការពារគឺមានហ្វ្រេតហើយនិងកីឡាករកាស៊ីមរ៉ូបំរើប្រយុទ្ធគឺអាន់សូនីហើយនិងកីឡាករប្រូណូហ្វារ៉ង់ដេសចំណែកកីឡាករពីររូបនៅខាងលើបាទរបស់ក្រុមបិសាយក្រហម Manchester United បាទនោះគឺកីឡាករម៉ាកូរ៉ាហ្វតដែលជាកីឡាករសំខាន់មែនទ murup <mully> tiet ba keu che ba a kilako wage house tae mdaok paksalak le 27 ba robos krom baisai krahom manchester united ejang ni keu che chomroat 11 na dambong robos krom teang pe da yeung kirt tha nang mean watamean nai knong ka prakuot ni a ngea maen taen tae ba krom hang krahom liverpool vi thomada tha hai ba krom baisai krahom manchester united ba meur tamrong lein robos puok ke ppa pan nih គឺបកកេសីឡើងទៀតអត់ទៅហើយបាទស៊ីទាំងក្រុមមានបនអេស៊ីបាសេឡូណាទៅទៀតហើយអញ្ចឹងលីវើពូលជុំនេះក៏មិនសូវស្រួលប៉ុន្មានដែរបាទទៅបីជានៅទឹកដីអេនហ្វីលក៏ដែរអូខេបងប្អូនបាទឥឡូវនេះយើងដឹងអស់ហើយបាទតាំងពីប្រវត្តិប៉ាគ្នាបាទតាំងពីប្រវត្តិប្រកួតរបស់ក្រុមទាំងពីរតាំងពីកីឡាកររបួសតាំងពីចម្រើស11ដែលដំបូងដែលយើងគិតថាមានវត្តមានអញ្ចឹងយើងអាចយកសមីការហ្នឹងមកធ្វើការដោះស្រាយបានហើយថាក្រុមណានឹងទទួលបានច័យជម្នះនៅក្នុងការប្រកួតនេះខ្ញុំគិតថាក្រុមបេសាយក្រុម Manchester United នឹង ខ្ញុំគិតថាបរហាជាមិនក្រោមពី2គ្រាប់ទេបងប្អូនបាទគាត់ថា subset មានក ලා ករសំខាន់ៗខ្សែភាពយន្តសំខាន់ៗដែលអាចរកគ្រាប់បាល់បាន ក្រុមទាំងពីរខ្ញុំគិតថានឹងមានក្របបាល់ទាំងសងខាងតែម្ដងហើយកីឡាករសំខាន់ដែលនឹងអាចរកក្របបាល់បានមានដូចជាសាឡាហើយនិងបាក់កីឡាករម៉ាកូរ៉ាហ្វតព្រូណូហ្វឺណាន់ដេសជាដើមឥឡូវយើងចូលទៅដល់ការទស្សទាយខរិចស្ក័ររបស់យើងវិញម្ដងបាទសម្រាប់ការប្រកួតនេះខ្ញុំគិតថាក្រុមបៃសាយក្រហម Manchester United នឹងអាចយកឈ្នះទៅលើក្រុមបោះហងក្រហម Liverpool ក្រោមការដឹកនាំរបស់លោក Joel Kane Club ក្នុងលទ្ធផល 2ទល់នឹង1បាទអញ្ចឹងបានគេថាបិសាចក្រហម Manchester United នឹងអាចយកឈ្នះ2ទល់នឹង1ឬក៏បាទ2ទល់នឹង0បាទ បាទ0នោះជិះមិនងាយទេបាទដូចជាមិនងាយទេបាទអញ្ចឹងនេះគឺជាការទូទាយបាទការវិភាគរបស់ខ្ញុំបាទមានគុនបាស៊ីនៅលើ Page Crown Sport បងប្អូនក៏អាចធ្វើការ comment ពីលទ្ធផលរបស់បងប្អូននៅក្នុង comment នេះបានដូចគ្នាអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាការវិភាគរបស់ខ្ញុំបាទមានគុនបាស៊ីនៅលើ Page Crown Sport នេះយើងជួបគ្នានៅការវិភាគក្រោយៗទៀតសម្រាប់បងប្អូនដែលចង់ជួបជាមួយនឹង FIFA 21 12បាទតាមរយៈខ្ញុំបាទមានគុនបាស៊ីបាទអាចធ្វើការទំនាក់ទំនងមក Telegram ដែលខ្ញុំបាទដាក់នៅ description បានអរគុណបងប្អូនមកជម្រាបលា